ស្រីបងប្អូនទាំងគ្នាចាំមើលថ្ងៃនេះខ្ញុំនាំបងប្អូនទាំងគ្នាទៅមើលដើមម្យ៉ាងដែលគេហៅថាដើមហ្នឹងគឺគេដាំភាគច្រើនដើម្បីនាំលាភសំណាងមកដល់ម្ចាស់ផ្ទះហើយដើមហ្នឹងអត់សូវឃើញតែគេដាំឯងទាំងអស់គ្នាភាគច្រើនគឺដាំមួយប៉ុន្តែដើមហ្នឹងគឺនាំលាភសំណាងឲ្យម្ចាស់ផ្ទះពេលដែលយើងដាំហើយនេះមានប្រភេទផ្កាច្រើនអ្នកនរគ្នាមានភេទផ្កាច្រើនដែលយើងអាចផ្សំដែលយើងអាចបដោះពូជបានប៉ុន្តែខ្ញុំនឹងនាំអ្នកនរគ្នាទៅមើលដើមម្យ៉ាងដើម្បីឲ្យអ្នកគ្នាដឹងថាដើមហ្នឹងគឺវាមានអត្ថប្រយោជន៍យ៉ាងខ្លាំងនាំលាភសំណាងឲ្យដល់ម្ចាស់ផ្ទះភាពស្ងប់ស្ងាត់ហុងស៊ុយហើយភាគច្រើនគេដាំដើមហ្នឹងនៅមុខផ្ទះនេះអ្នកនរគ្នានៅនេះយើងមានដើមលៀបមួយដើមចាំមើលខ្ញុំនឹងបែកវាយកទៅដាក់នៅទីតាំងមួយដែលសមស្របហើយដើមលៀបនេះគឺវាដុះដែលអាចឯងប្រហែលជាដុះដោយសារសត្វពំគ្រាប់វាឬក៏មិនខ្ញុំក៏អត់ដឹងដែរប៉ុន្តែដោយសារឆែកមើលទៅមានដើមលៀបមួយដើមហើយប្រហែលជាមកតាមសត្វពំមកហើយដើមលៀបនេះគឺគេភាគច្រើនគឺដាំវានៅមុខផ្ទះដើម្បីនាំលាភសំណាងឲ្យម្ចាស់ផ្ទះស្ងប់ស្ងាត់សេចក្តីសុខហើយដើមនេះវាជាប្រភេទដើមឈើធំដែរហើយក៏មានអាយុវែងដូចគ្នាដែរតែវាអត់សូវធំលូតលាស់លឿនទេអ្នកនរគ្នាអញ្ចឹងអ្នកនរគ្នាមើលពីប្រភេទដើមនេះទៅលៀបនេះគឺវាមានស្លឹករាងមូលវែងហើយដើមរបស់វាគឺមានដូចដើមធ្នង់ដើមស្តៀងដើមនៅតាមស្រុកតែនេះមិនដឹងថាជាប្រភេទឈើព្រៃឬក៏ឈើស្រុកតែខ្ញុំគិតថាប្រហែលជាប្រភេទឈើស្រុកដោយសារតែដើមនេះវាមានឫសវែងឬវានៅខាងក្រោមអ្នកក៏ចាំមើលនេះគឺគល់វាចឹងដើមនេះភាគច្រើនតេជនគាត់ជាវទៅគឺយកទៅដាំដើម្បីនាំលាភសំណាងចឹងយើងនាំគ្នាដាំនឹងតគ្នាដើម្បីលាភជ័យចូលក្នុងផ្ទះ